อังกฤษบรรจุนิเวศจำบังตะชุงสมบัติแปดดับไม่ประชมกนังกากำเรียมกำไฮปีสำนักเอรังนังสปอนพิบระบะเอรังในดับบันมัชมุปีดีกรมนิเวศจำบังระบะอังกฤษได้ดักนอมดอยนิเวศ HMS Diamond ตระบันอังกฤษประกาศถ้าบันดาพึงรีไฮในชุงสมัดแปดดับใบกาเปียสไรพิบในนิเวศจออันดราชีดในดับบันดุแต่ยังนักร้อยซาปอร์มิน The Telegram UK ในจักรภพอังกฤษจบสายถ้ากองมารินกองตัวจึงตักระบะอังกฤษสำหรับบรรจุนนิเวศจำบังดุยังหอยนะดักนอมดอยนิเวศจำบังดอทอมมือกลึงมูธาHMS Diamondแต่การชุ่งสมัดแปกคือจำเป็นได้มีการการล้างในกำดังเพียบตันตังในลึกชุ่งสมัดแปกนี้กรอยปีผู้อุติมหุตีบานรับเอายกนิเวรบอบติดมุ่งจำนวนได้กรมไฮพอลตารับเอานิเวรบอิสราเอลปัจจัยยังหันนะนิเวจำบังรบจากกระพุบอังกฤษนี้แต่การชุ่งสมัดแปกนี้คือดำไปประชมกนั่งกรมกำลังในผู้สกามประโยชน์หุตีเยเมนได้เอรังในក្រោយហើយក៏ប្រជុំមុខនឹងការគម្រាមកំហែងពីសំណាក់អេរ៉ង់ផងដែរនេះនាវា HMS Diamond មានជាប្រភេទនាវាពីគៀតហើយនៅក្នុងនោះមាននាវាជាច្រើនទៀតរបស់ចក្រភពអង់គ្លេសនេះត្រូវបញ្ជូនចូលទៅឈុងសមុទ្រប៉ែកនេះដែលគេថាកម្ដៅកើនឡើងនេះគឺចេញពីអេរ៉ង់នៅពីក្រោយពួកសកម្មប្រយុទ្ធហ៊ូទីកាលពីសប្ដាហ៍មុននាវាចម្បាំងរបស់សហរដ្ឋអាមេរិក USS Thomas Hunter ជានាវាពីគៀតផងដែរបំពាក់ដោយកំជ្រួចនោះបានបាញ់ទម្លាក់ drone ជាច្រើនគ្រឿងដែលហោះលើសមុទ្រក្រមនោះហើយសម្ដែងទៅលើនាវានោះត្រូវបានរងថា drone នោះជា drone របស់ពួកហ៊ូទីជាក្រុមសកម្មប្រយុទ្ធនៅក្នុងដែនដីយេម៉ែនកាលពីថ្ងៃទី19វិច្ឆិកាតំបន់មជ្ឈមណ្ឌលនេះក៏មានការវាយប្រហារផងដែរទៅលើនាវាដឹកទំនិញមួយគ្រឿងនោះមានឈ្មោះថា MV Galaxy Leaders ហើយថាវាដូចជាចៅប្លន់សមុទ្រយ៉ាងដូចនេះដែរតែក្រុមអ្នកប្រយុទ្ធនោះចេញពីក្រុមឧទាមនៃប្រទេសយេម៉ែនហើយអេរ៉ង់នៅពីក្រោយរដ្ឋមន្ត្រីការពារជាតិនៃចក្រភពអង់គ្លេសបាននិយាយថាការដាក់ពង្រាយមីស៊ីលរបស់អង់គ្លេសនេះវាជាការផ្ញើសារយ៉ាងពិតប្រាកដទៅអេរ៉ង់និងសម្ព័ន្ធមិត្តនៃកម្លាំងខ្ចីដៃដែលអេរ៉ង់នៅពីក្រោយនៅក្នុងឈុំសវត្តពេកនេះហើយពាក់ព័ន្ធនឹងសង្គ្រាមនៅតំបន់កាហ្សាស្រីបនៃដែនដីប៉ាឡេស្ទីនសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិនៃចក្រភពអង់គ្លេសបានបញ្ជាក់ថាសកម្មភាពទាំងឡាយនៅសមុទ្រក្រហមនៅប្រមាណថ្ងៃចុងក្រោយនេះវាជាសកម្មភាពដែលកើតចេញពីកម្លាំងពួកសកម្មប្រយុទ្ធយេម៉ែនហ៊ូទីនីហើយមិនត្រឹមតែវាប្រាដោយមីស៊ីលទីទៅលើគោលដៅណាមួយទីផលប្រយោជន៍របស់ប្រទេសជិតខាងណាមួយនោះទីបែរជាខ្លាយទៅជាការរារាំងផ្លូវនាវាចរអន្តរជាតិទីផងដែលថានេះអង់គ្លេសមើលឃើញថាវាជាដំណើរនៃការប្លន់នាវាកថាបានហើយជាការដែលដាក់ការប្រជុំមុខជាមួយនឹងច្បាប់អន្តរជាតិដែលអង់គ្លេសចាំបាច់ត្រូវតែចូលពាក់ព័ន្ធនៅភាពតានតឹងនៅសមុទ្រក្រហមនេះនាវាចម្បាំងរបស់ចក្រភពអង់គ្លេស HMSវាជាប្រភេទនាវាពិឃាតមួយគ្រឿងក្នុងចំណោម6គ្រឿងរបស់ប្រទេសមាអំណាចនេះដែលមានលក្ខណៈពិសេសក្នុងការវាយលុកនិងបើកបោកយ៉ាងសកម្មបំផុតតែវាត្រូវតែបង្ហាញសកម្មភាពរបស់វាករណីមានការប្លន់ឬគម្រាមកំហែងផ្ទៃសមុទ្រអន្តរជាតិនៅឈុំសមុទ្រប៉ែកនេះឬសមុទ្រក្រហមជាមួយគ្នានេះកាលពីឆ្នាំទៅមិញក៏គេដឹងដែរថាចក្រភពអង់គ្លេសបានបញ្ជូននាវាដូចនេះរួចទៅហើយទៅកាន់ឈុំសមុទ្រប៉ែកនេះតែត្រូវបិទបញ្ចប់បេសកកម្មរបស់ខ្លួនវិញនៅក្រៅស្ថានភាពស្ងប់ស្ងាត់ថយនោះយ៉ាងណានៅពីនេះមេរនាំប្រចាំប្រទេសកាន់តែបារម្ភខ្លាំងឡើងអំពីការដែរឈុំសមុទ្រប៉ែកវាខ្លាយទៅជាតំបន់នៃការបង្កើតការរឹបអូសដោយប្រភេទចោរប្លន់សមុទ្រនេះវាកាន់តែអាក្រក់ថែមទៀតចាប់តាំងពីសង្គ្រាមអ៊ីស្រាអែលនិងហ្វាម៉ាប៉ាឡេស្ទីនផ្ទុះឡើងនោះគេសង្កេតឃើញនៅតំបន់ឈុំសមុទ្រប៉ែកនេះជាពិសេសគឺនៅសមុទ្រក្រហមសមុទ្រមេឌីតេរ៉ាណេតែងតែបង្កភាពតានតឹងពេលខ្លះក្របមីស៊ីរបស់ពួកសកម្មប្រយុទ្ធហ៊ូទីនៃប្រទេសយេម៉ែនក៏បើកការវាយប្រហារទៅលើនាវាចម្បាំងរបស់សហរដ្ឋអាមេរិកផងដែរប៉ុន្តែភាគច្រើនត្រូវបានមីស៊ីលរបស់សហរដ្ឋអាមេរិកបាញ់ទម្លាក់ដូចជាចុងក្រោយនេះយ៉ាងតិចក្របមីស៊ីល2គ្រាប់ដែលអាមេរិកគិតថាវាជាក្របមីស៊ីលរបស់ពួកហ៊ូទីនោះបានសម្ដៅបាញ់ទៅលើនាវាចម្បាំងរបស់សហរដ្ឋអាមេរិកតែអាមេរិកមិនបានបាញ់ក្របមីស៊ីល2នោះទេដែលទុកឲ្យក្របមីស៊ីលនេះធ្លាក់តាមស្ថានភាពរបស់វា
ពួកហូទីនេះជាកម្លាំងឧទាមនៅក្នុងដែនដីយេម៉ែនដែលរងគ្រោះត្រូតនេះតែងតែវាប្រាដោយដ្រូននិងមីស៊ីលចូលទៅប្រទេសអារ៉ាប៊ីសាអូឌីតនិងទៅលើរដ្ឋជាច្រើននៅតំបន់ឈុនសមុទ្រប៉ែកដែលមូលធិនឹងការវឹកវើរបស់ក្រុមនេះដោយអ៊ីរ៉ង់ដែលនាំឲ្យតំបន់មជ្ឈមណ្ឌលពីនេះចេះតែកើនកម្ដៅនៅពេលនេះបណ្ដាលមានការបញ្ជូននាវារបស់ពួកប្រចាំប្រទេសចូលទៅឈុនសមុទ្រប៉ែកនេះបតាមសេចក្តីរាយការណ៍បានថានាវាចម្បាំងរបស់ចក្រភពអង់គ្លេស HMS នេះនឹងធ្វើចលនារហូតដល់សមុទ្រអូម៉ង់ទៀតផងព្រោះសមុទ្រអូម៉ង់ក៏ជាតំបន់ងាយគ្រោះថ្នាក់ផងដោយសារតែក្រុមចៅប្លន់សមុទ្រមាននៅទីនោះក្រុមនាវានេះបាននិយាយថាព្រឹត្តិការណ៍ថ្មីថ្មីដែលមានការរឹបអូសនាវាអន្តរជាតិនាវាបរទេសដូចជានាវារបស់ប្រទេសជប៉ុនជាដើមនឹងការវាយប្រហារដោយដ្រូនទៅលើនាវាដឹកជញ្ជូនបរទេសជាដើមនេះសត្វតែរឿងដែរអង់គ្លេសត្រូវសហការជាមួយនឹងសហរដ្ឋអាមេរិកដើម្បីធ្វើឲ្យតំបន់នៃសមុទ្រមជ្ឈមបូព៌ាក្តីសមុទ្រក្រងក្តីសមុទ្រមេឌីតារ៉ាណេក្តីស្ថិតនៅក្នុងស្ថានភាពស្ថិរភាពហើយមានទម្លាប់ជាសមុទ្រអន្តរជាតិឡើងវិញនៅលើផ្ទៃនៃសមុទ្រមេឌីតារ៉ាណេនឹងជួនសមុទ្រប៉ែកនេះការពិតមាននាវាចម្បាំងរបស់សហរដ្ឋអាមេរិកជាច្រើនគ្រឿងរួចទៅហើយសហរដ្ឋអាមេរិកបានបញ្ជូននាវាចម្បាំងរបស់ខ្លួនប្រមាណជា30គ្រឿងជាមួយគ្នានោះមាននាវាផ្ទុកយន្តហោះធំៗ2គ្រឿងរដ្ឋដ៏មាននាវាមុជទឹកចំនួន4គ្រឿងទៀតផងគូដៅសហរដ្ឋអាមេរិកដែលបញ្ជូននាវាដល់ច្រើននេះគឺមិនខុសអីនឹងអង់គ្លេសនោះទីសម្ដៅការពារនាវាចរអន្តរជាតិទាំងឡាយដែលឆ្លងកាត់សមុទ្រប៉ែកសមុទ្រក្រហមសមុទ្រអ៊ូម៉ង់ហើយតែងតែរងការវាយប្រហារនិងរឹបអូសដោយពួកសកម្មប្រយុទ្ធហូទីដែលអេរ៉ង់នៅពីក្រោយ